ថ្ងៃនេះខ្ញុំនឹងមកបង្ហាញបងប្អូនអំពីវិធីធ្វើសុបមន់ខ្មែរចិនសាតើបងប្អូនចូលចិត្តញ៉ាំសុបមន់ខ្មែរចិនសាដែរឬទេសូមសារបងធ្វើសុបមន់ខ្មែរចិនសាដែរដូចជាអ្នកខ្ញុំបង្ហាញម្ដងមើលគ្នាថាឆ្ងាញ់មិនខកបំណងឡើយហើយសុបនេះយើងទៅធ្វើការញ៉ាំនៅពេលក្តៅៗទើបមានរសជាតិឆ្ងាញ់តើឥឡូវនេះចូលទស្សនាការធ្វើទាំងអស់គ្នា ខ្ញុំមានមន្តខ្មៅចំនួន1ទាំងតែខ្ញុំយកតែផ្លែ2តែប៉ុណ្ណោះហើយខ្ញុំប្រើ5ចានស្អាតចំនួន1កញ្ចប់ចាខ្ញុំមានម្សៅស៊ុបខ្មៅកន្លះស្លាបព្រាកាហ្វេអំបិលកន្លះស្លាបព្រាកាហ្វេស្ករស1ស្លាបព្រាកាហ្វេទឹកត្រីចំនួន1ស្លាបព្រាកាហ្វេ ឥឡូវនេះខ្ញុំធ្វើការកាប់មាន់របស់យើងចំពោះផ្លែមាន់បងប្អូនធ្វើការស្លចាំងមូលអញ្ចឹងក៏បានបងប្អូនធ្វើការកាត់ជាដុំតូចៗតាមទំហំដែលបងប្អូនចូលចិត្តក៏បានចាឥឡូវនេះខ្ញុំធ្វើការលាងថ្នាំរបស់យើង ហើយបានស្អាតល្អដើម្បីយកទៅដាក់ទឹកស៊ុបរបស់យើងចាឥឡូវនេះរួចខ្ញុំធ្វើការលាងកាពិរបស់ហមរបស់យើងហើយនឹងគ្របគូជាចាទុកម្លាយបន្ទាប់មកខ្ញុំធ្វើការដាក់អំបិលចំនួន1កន្លះស្លាបព្រាបាយដើម្បីស្រុះមាន់ខ្មៅរបស់យើងហ្នឹងដើម្បីបំបាត់ក្លិនឆ្អាបខ្ញុំធ្វើការស្រុះចំនួន5 នាទីចាឥឡូវនេះបាន5នាទីខ្ញុំធ្វើការស្រង់ចេញដើម្បីដាក់ក្នុងទឹកត្រជាក់បន្ទាប់មកខ្ញុំធ្វើការ ដាក់គ្រឿងក្នុងចានសាមកក្នុងបាតចានរបស់យើងចំនួន2ដងបន្ទាប់មកទៀតខ្ញុំយកផ្លែមាន់ចំនួន2ហ្នឹងដាក់នៅក្នុងចានរបស់យើងហ្នឹងហើយខ្ញុំយកថ្នាំដែលយើងនៅសល់យកមកដាក់ឲ្យអស់ ហើយខ្ញុំក៏ប្រើថ្ងៃចំនួន2មិនផ្ទះផងដែរដើម្បីដាក់ឲ្យក្លិនទឹកស៊ុបរបស់យើងហ្នឹងកាន់តែមានក្លិនឈ្ងុយល្អហើយខ្ញុំប្រើទឹកចំនួនកន្លះលីត្របងប្អូនធ្វើការស្លនឹងឆ្នាំក៏បានបងប្អូនធ្វើការចំហុយក៏បាននេះខ្ញុំធ្វើការដាក់គ្រឿងហើយខ្ញុំធ្វើការចំហុយចំនួន3ម៉ោង ដើម្បីឲ្យជាតិថ្នាំចន្សានឹងចេញក្លិនមិនល្អខ្ញុំយកហ្វយមកគ្របដាក់ដើម្បីចំហុយខ្ញុំមានគម្របដែរប៉ុន្តែខ្ញុំមានគម្របជាប់ខ្ញុំអត់ប្រើទេខ្លាចប៉ះពាល់ដល់សុខភាពចាឥឡូវនេះខ្ញុំធ្វើការចំហុយចំនួន3ម៉ោង ចាឥឡូវនេះបានចំនួន2ម៉ោងកន្លះហើយខ្ញុំធ្វើការដាក់គ្រាប់គូជីចូល ក្រពុជីខ្ញុំធ្វើការដាក់ក្រោយដោយសារវាឆាប់រីកហើយខ្ញុំធ្វើការរំងាស់ចំនួនកន្លះម៉ោងទៀតចាឥឡូវនេះសំមន់ខ្ញុំយើងបានចំនួន3ម៉ោងហើយចាខ្ញុំធ្វើការលើកចេញ ឥឡូវនេះសូមមន្តខ្មៅយើងបានឆ្អិនល្អហើយចេញជាតិថ្នាំឡើងពណ៌ល្អចាបន្ទាប់មកខ្ញុំយកចានមួយដើម្បីដួសដាក់នៅចានយើងដើម្បីញ៉ាំចាឥឡូវនេះសូមមន្តខ្មៅរបស់យើងបានឆ្អិនរួចរាល់ហើយអរគុណសម្រាប់ការចូលទស្សនានៅវីដេអូរបស់អ្នកខ្ញុំបើសិនជាបងប្អូនពេញចិត្ត
សូមជួយ like និង subscribe សាមអ្នកមួយផងដើម្បីទទួលនៅវីដេអូថ្មីៗ